បាទឥឡូវឧបមាថាយើងធ្វើផែនទីការប្រើប្រាស់ដីនៅស្រុកណាមួយឬក៏ទូទាំងប្រទេសដែលត្រូវការរូបភាពលើសពី1ណាចាប់ពី2ឡើងទៅណាឧបមាថាយើងធ្វើស្រុកណាមួយប៉ុន្តែវាចំព្រំដែនរវាងរូបភាព2អញ្ចឹងយើងត្រូវមើលរូបភាពនឹងបញ្ចូលគ្នាណាហើយវិធីសាស្ត្រនេះយើងក៏អាចធ្វើសម្រាប់នេះផងដែរក្នុងករណីយើងធ្វើផែនទីទូទាំងប្រទេសអញ្ចឹងយើងត្រូវការ download រូបទាំងអស់ហ្នឹងដែលគ្រប់ដណ្ដប់ទូទាំងប្រទេសបាទអញ្ចឹងជាង10សន្លឹកណាជិត20សន្លឹកអញ្ចឹងយើងយកវាមកដាក់ផ្គុំចូលគ្នាទាំងអស់មកឥឡូវជាឧទាហរណ៍ណារបៀបដូចគ្នាទេអានេះខ្ញុំ download រូប2សន្លឹកណាបាទនៅកន្លែងនេះឥឡូវនេះណានៅកន្លែងនេះឥឡូវខ្ញុំប្រើតែ band 1ដល់ band 7ទេសម្រាប់រូបទី1ណាយើងមាននៅនេះបាទហើយរូបទី2នៅជាប់គ្នាបាទប្រើ band 1ដល់ band 7ដូចគ្នាបាទអញ្ចឹងរូបពីរនេះណាវានៅជាប់គ្នាចេះហើយយើងមើលរូបទាំងពីរហ្នឹង download ក្នុងការបច្ឆេទក្បែរគ្នាទេនេះបើយើងមើលទៅអាចច្រឡំប៉ុន្តែនេះយើងមើលការបច្ឆេទនេះនេះថ្ងៃ2បាទហើយនេះថ្ងៃ11អញ្ចឹងយើងជាដំបូងយើងត្រូវផ្គុំរូបទៅនឹងចូលគ្នាសិនទៅពីរហ្នឹងណាឧបមាថាយើងធ្វើផែនទីការប្រើប្រាស់ដីហ្នឹងវាចំពាក់កណ្ដាលនេះណាផ្ទៃណាមួយដែលត្រូវចំពាក់កណ្ដាលរូបអញ្ចឹងបើយើងដាក់រូបតែមួយវាដាច់អញ្ចឹងយើងត្រូវការរូបពីរដើម្បីផ្គុំចូលគ្នាហើយចាំយើងคลิปតាមក្រោយណាបាទអញ្ចឹងយើងផ្គុំទាំងពីរហ្នឹងចូលគ្នាសិនមកផ្គុំយើងជាដំបូងត្រូវបង្កើត band set ណាយើងចុចលើ SCP របស់យើងមកហើយកន្លែងនេះបង្កើត band set បាទ band set កន្លែងនេះយើងអាចដាក់ band set ចំនួន2ណាបាទអញ្ចឹងយើងចុច add មកអញ្ចឹងអានេះយើងមើលភាពខុសគ្នាតាមរយៈការបច្ឆេទអញ្ចឹងយើងយកថ្ងៃ11នេះឧទាហរណ៍យកជា band set មួយណាបាទហើយអូខេអានេះ band set មួយហើយយើងបន្ថែម band set មួយទៀតសម្រាប់រូបទី2មិញរូបទី1រូបទី1ឲ្យមួយនេះឥឡូវរូបទី2ការបច្ឆេទខុសគ្នាត្រង់កន្លែងនេះណាថ្ងៃ2អញ្ចឹងយើង tick យកថ្ងៃ2នេះទាំងអស់មកបាទអូខេអញ្ចឹងយើងមាន2 band set បើយើងចង់មើល double click លើទី1យើងឃើញថ្ងៃ11លើទី2នេះយើងឃើញថ្ងៃ2នេះអញ្ចឹងយើងមាន band set 2ហើយឥឡូវយើងអាច merge វាបញ្ចូលគ្នាណានៅក្នុង tool SCP របស់យើងនៅកន្លែង pre processing យើងចុចទម្លាក់មកមាន tool មួយហៅថា mosaic band set ណា mosaic នេះយើងអាចផ្គុំចូលគ្នាអញ្ចឹង click លើវាមក mosaic អញ្ចឹងកន្លែងនេះ band set list 1 2ហ្នឹងគឺវាយកមកដាក់ឲ្យយើងតែម្ដងបើយើងមានរូប3 4 5អី5ផ្ទាំងកន្លែងខុសគ្នាហើយយើងបង្កើត5 band set ដែរចានេះវាលោតដល់5ដែរណាបាទហើយអានេះអត់អីទេទុកអញ្ចឹងចុះ default នេះក៏ទុកអញ្ចឹងដែរបាទហើយយើងផ្គុំវាចូលគ្នាទៅហើយយើងចុច run ឲ្យ select folder ណាមួយដើម្បីទុកឥឡូវខ្ញុំទុកទៅក្នុងទុកនៅក្នុង download របស់ខ្ញុំមិញណាខ្ញុំបានដកចេញទេទុកក្នុង download ហើយ folder Landsat ហ្នឹងខ្ញុំដាក់ចូលក្នុងនឹងមួយទៅហើយខ្ញុំបង្កើត folder អានេះថ្ងៃ11តាមថាហ្នឹងប្រើសម្រាប់ទាំងពីរណាប៉ុន្តែអានេះខ្ញុំដាក់ក្នុង folder ថ្ងៃ11ចុះហើយខ្ញុំប្រើពាក្យថា mosaic យើងអាចដាក់ទុកនៅកន្លែងណា drive D របស់យើងក៏បានដែរណាអានេះខ្ញុំក៏ទុកនៅទីនេះបាទ click ខាងក្រៅចេះវាដាច់ហើយ select លើវាចុច select folder អញ្ចឹងវាត្រូវការ run មួយសន្ទុះដើម្បីផ្គុំរូបទាំងពីរហ្នឹងចូលគ្នាទៅតែមួយណាបាទជាឧទាហរណ៍អញ្ចឹងបើសិនជាយើងធ្វើផែនទីផ្គុំរូបទូទាំងប្រទេសប្រហែលជា18រូបយើងបង្កើត band set ចំនួន18ដែរហើយយើងធ្វើ mosaic អញ្ចឹងដែរណាអញ្ចឹងវានឹងបានរូបហ្នឹងតែមួយផ្ទាំងធំទូទាំងប្រទេសតែម្ដងណាអាហ្នឹងយើងផ្គុំចូលគ្នាបាទឥឡូវខ្ញុំផ្គុំចេះសិនចាំបន្តិចណាបានវាចប់។ បាទឥឡូវវាចប់ហើយអញ្ចឹងផ្ទាំងនេះយើងអាចបិទវិញក៏បានដែរណាបាទហើយអានេះចុចវាឡើងលើចេះមកយើងមាននេះ mosaic ណាចឹងអានេះវាបដូរលំដាប់ band រាប់ចាប់ពី0មក6 band យើងចាប់ពី1 2 3មកបាទចានេះត្រូវលេខ1លេខ2លេខ3ប៉ុន្តែវាបង្កើតមក0អញ្ចឹងក៏0ទៅអាហ្នឹងយើងចងចាំទៅហើយអាណាដែលយើងធ្វើហើយ remove វាចេញទៅបាទមកស្ដាំ remove អញ្ចឹងអានេះគឺជា mosaic ណា mosaic មានថា band នីមួយនីមួយហ្នឹងគឺវាផ្គុំរូបពីរហ្នឹងចូលគ្នារួចហើយបាទឥឡូវ band ទី4 band ទី4មិញស្មើ band ទី5បាទបាទឥឡូវនេះផ្គុំទាំងពីររូបតែម្ដងអញ្ចឹងបើសិនជាស្រុករបស់យើងយើងចង់ធ្វើផែនទីនៅស្រុកណាមួយដែលអឺស្ថិតនៅរវាងចន្លោះរូបទាំងពីរហ្នឹងបាទយើងអាចនេះបានយើងធ្វើរបៀបហ្នឹងហើយយើងអាច select clip បានណាបាទជាពិសេសឧទាហរណ៍នេះអានេះជាស្រុកនេះមួយអញ្ចឹងយើងចាប់ផ្ដើមដំណើរការ clip យកទៅក៏បានដែរណាបាទអញ្ចឹង select យកស្រុកនេះយើង export ស្រុកនឹងសិនមកបាទខ្ញុំដាក់ចូលទៅក្នុង folder មិញដែរទុកនៅម្ដុំចុះយើងបង្កើត folder ណាមួយនេះរបស់យើងក៏បានដែរអានេះមិញខ្ញុំទុកនៅក្នុង download ហើយថ្ងៃ11នេះអញ្ចឹងអានេះ vector data ខ្ញុំដាក់ជាស្រុកចុះណាបាទស្រុកអីក៏បានដែរអានេះខ្ញុំក៏ select ជាឧទាហរណ៍ទេធ្វើជា vector data អានេះ complete save ជា shape file អាខាងលើនេះណាបាទនេះចុច OK អញ្ចឹងបាន vector អញ្ចឹងខ្ញុំ remove ស្រុកចេញហើយអានេះយើងយកស្រុកនេះមក clip មករូបខាងក្រោយអញ្ចឹងយើងខ្ញុំដូរ tool សិនយើងចូលទៅ SCP យើងដដែលបាទហើយយើងចាប់ផ្ដើម clip អូអានេះត្រូវប្រើណាអានេះជា band ថ្មីអញ្ចឹងយើងត្រូវប្រើនេះថ្មីប្រើ band set ថ្មីណាអញ្ចឹង band set 2នេះគឺរូបដើមអញ្ចឹងខ្ញុំលុបណាចុចលើវាមួយចុចសញ្ញាដកអានេះចឹងដែរដកលុបហើយចុច add អានេះមកយើង select អា band ថ្មីនេះហើយ OK ចានេះវាក្លាយជា band set ថ្មីអញ្ចឹងយើងដំណើរការ clip មកវិញ pre processing ចូលមក clip វិញអញ្ចឹងយើង clip អា band set យើងមួយហ្នឹងហើយអានេះយើងប្រើ vector មក vector refresh មួយអាស្រុកមិញនេះណាបាទអញ្ចឹង run បាទ run ហើយខ្ញុំទុកនៅក្នុង folder ខ្ញុំត្រឡប់មកអានេះវិញដែរបង្កើត folder ថ្មីហើយខ្ញុំដាក់ថា clip ចុះណាបាទ clip select លើ clip select ចឹងចាំវា OK ចប់ហើយមួយផ្លែតណាអាចបិទក៏បានអត់ក៏បានអានេះអញ្ចឹងអានេះ clip ទាំងប្រមាណណានេះ clip នាំមុខណាអានេះ mosaic នេះយើងឈប់ប្រើបាទខ្ញុំ remove ចេញទាំងអស់ទៀតបាទនេះនៅសល់តែ clip ចឹង clip នេះមកគុំនៃរូប2ណាមិញណារូបមិញវាកាត់ម្ដុំនេះយើងផ្គុំចូលគ្នាចឹងហើយយើងអាចធ្វើការងារបន្តអីទៀតបានណាបាទផ្សេងផ្សេងអីបន្តទៀត។